ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាកក់ក្តៅណាស់លើកដំបូងហើយឃើញលោកយឹមតស្រង់បង្ហោះរូបញ៉ាំអាហារជុំគ្នាជាមួយកូនប្រុសទាំង 4 និងអតីតភរិយារួចឆ្លៀតប្រាប់រឿងមួយទៀតដែលមានអ្នកខ្លះមិនទាន់ដឹងនោះគឺ ចាកកាលពីម្សិលមិញនេះនាថ្ងៃទី22ខែតុលាឆ្នាំ2021គេឃើញលោកយឹមតស្រង់ដែលជានាយកគ្រប់គ្រងផលិតកម្មកាឡាស៊ីនវត្រាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសកម្មភាពញ៉ាំអាហារជុំគ្នាជាមួយកូនប្រុសទាំង 4 និងអតីតភរិយារួចឆ្លៀតប្រាប់រឿងមួយ ដែលមានអ្នកខ្លះមិនទាន់ដឹងដោយលោកបញ្ជាក់ថារាត្រីនេះគឺជាថ្ងៃខួបកំណើតកូនប្រុសជាទីស្រឡាញ់របស់ខ្ញុំយឹមសុធាហើយក៏ជាថ្ងៃដែលញ៉ាំអាហារជុំគ្នាជាមួយនឹងអតីតភរិយាខ្ញុំច្រើនលើកហើយទោះបីជីវិតគូលែងមានការជួបជុំជារៀងរហូតក៏ពិតមែន ប៉ុន្តែពួកយើងនៅតែរាប់អាននិងរួមគ្នាថែរក្សាកូនៗដោយគ្រប់ការចំណាយគ្រប់យ៉ាងទៅលើកូនៗគឺខ្ញុំជាអ្នករ៉ាប់រងទាំងអស់រួមទាំងការត្រៀមខ្លួននានាពេលដែលកូនកសាងគ្រួសារនាពេលអនាគតហើយអតីតភរិយាខ្ញុំគាត់ក៏បានរួមចំណែកជាកម្លាំងចិត្តដ៏ធំរបស់កូនៗខ្ញុំ ថ្ងៃកំណើតនេះប៉ាសូមជូនពរឲ្យកូនរៀនកាន់តែពូកែកិត្តទៅអ្វីល្អល្អក៏សម្រេចជាកោសិកាដ៏មានតម្លៃមួយនៅក្នុងសង្គមខ្មែរជាពិសេសមានសុខភាពល្អក្រោយឃើញបែបនេះម្នាក់ម្នាក់ចាប់អារម្មណ៍ត្រង់ចំណុចមួយហើយក៏បានចូលខមមិន ចង់ឲ្យលោកនិងអតីតភរិយាជុំគ្នាវិញដើម្បីកូនៗទាំង 4ដោយមិនចាំយូរទេលោកយឹមតស្រង់បានឆ្លើយតបច្បាស់ច្បាស់ថាអស់និស័យជាគូហើយតែនៅរាប់អានគ្នានាមជាម្ដាយជាទីស្រឡាញ់របស់កូនៗខ្ញុំ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា